សួស្តីចា៎អញ្ជើញចូលរួមជាមួយនាងខ្ញុំបាទសួស្តីកូនសែនសប្បាយពេកនរហងព្រោះបានណារូបងជាគូកូនវៃត្បិនរូបងអីក្រអពុកព្រមតជីផំសំណាងអនកន្តិរហែងចៃបាយបាំងក៏ជាមីប្រាំងមានសាប់សោមនេះហើយវិមីអាយសំណាំអូអោយតែប្រស្គុនស្មាំងប្រអនេបងសែនអនិតណាពេញចិត្តស្រីអើយសូមអើយស្មោះបងអើយអើយបងអ្នកគេងទេព្រោះបងនិតណៃក្បែរនេះទេអូនអង្គុយបក់ថ្នមបំពេប្រស្នាយអូនស្មោះអស់ពីប្រាបងអើយគេងទៅឲ្យបានស្គមអូនក្របានដំណំប្រុសអើយកំណាន់តែយើងលំអទៅដោយព្រះច័ន្ទបងគេងឲ្យបានសង្សានអើយអរគុណដែលបានចូលរួម